បាទសួស្តីអតិជនជាទីស្រឡាញ់ខ្ញុំបាទគូគឹមសេងជាទីប្រឹក្សាផ្នែកលក់គ្រឿងចក្ររបស់ក្រុមហ៊ុន UMG Cambodia ថ្ងៃនេះខ្ញុំមានកិត្តិយសនឹងធ្វើបទបង្ហាញអំពីគ្រឿងចក្រមួយគ្រឿងដែលយើងប្រើប្រាស់ក្នុងការស្ថាបនាផ្លូវថ្នល់បាទដើម្បីជិះបះថាតើគ្រឿងចក្រនោះប្រភេទអ្វីហើយមានចំណុចពិសេសអ្វីខ្លះសូមតាមដានទាំងអស់គ្នាបាទអតិថិជនអរគុណបាទនេះគឺជាគ្រឿងចាក់ដែលខ្ញុំនឹងធ្វើការបង្ហាញទៅអ្នកអរគុណបាទនេះគឺជាប្រភេទរលោកិនបង្ហាប់ដីឬក៏កិនបង្ហាប់ថ្មម៉ាក់ Matador MC12 បាទ Matador Compactor ប្រភេទទម្ងន់12តោននេះគឺជាម៉ូដែលមួយដែលស័ក្តិសមបំផុតក្នុងការស្ថាបនាផ្លូវថ្នល់ក្នុងប្រទេសកម្ពុជារបស់យើងបាទដំបូងខ្ញុំនឹងធ្វើការបង្ហាញទៅអ្នកអរគុណជាមុនសិនពីផ្នែកខាងមុខមកបាទសូមអញ្ជើញបាទអតិថិជនទីស្រឡាញ់បាទនេះគឺជារូបភាពទាំងស្រុងនៃផ្នែកខាងមុខរបស់យើងបាទដំបូងនោះខ្ញុំបង្ហាញអ្នកនរអស់គ្នាអំពីខាងមុខរបស់យើងដែលយើងបាន design brand name របស់យើងយ៉ាងច្បាស់ច្បាស់ហើយស្អាតស្អាតមែនទែននៅលើខាងរបស់យើងបាទបន្ទាប់មកនេះគឺជាតារាងរបស់យើងតារាងរបស់យើងនេះគឺយើងផលិតមកអំពីដែកដែលមានភាពរឹងមាំនិងធន់មែនទែនបាទវាមានប្រវែង 2.3 m និងកម្ពស់ 2.5 cm បាទបញ្ជាក់មួយទៀតតារាងរបស់យើងនេះយើងអាចប្រើប្រាស់បានយើងអាចភ្ជាប់ជាមួយនឹងអង្គប់ដើម្បីបង្ហាប់ដីឬក៏បង្ហាប់ថ្មបាទអូខេបន្ទាប់មកចំណុចទី3ខ្ញុំនឹងបង្ហាញអ្នកនរអស់គ្នាអំពីកាងចំហៀងកាងចំហៀងនេះយើង design ខុសពី model ចាស់របស់យើងដោយសារខាងថ្មីនេះយើងពង្រីកទំហំធំជាងមុនដើម្បីការងារការពារតារាងរបស់យើងហើយនឹង motor របស់យើងបាទហើយយើងក៏មិនភ្លេចជាមួយនឹង logo របស់យើងមានរូបសត្វគោដែលបង្ហាញនូវភាពខ្លាំងធន់ហើយនឹងរឹងមាំបាទចំណុចចុងក្រោយនៃផ្នែកខាងមុខនេះខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីប្រព័ន្ធដំណើរការនៃគ្រឿងចក្ររបស់យើងបាទគ្រឿងចក្ររបស់យើងប្រើប្រាស់ដោយប្រព័ន្ធបូមដែលមានកម្លាំងយ៉ាក់ហ្នឹងរហូតដល់290គីឡូញូតុនហើយប្រព័ន្ធដំណើរការប្រព័ន្ធបូមដូចគ្នាយើងមាន2លេខបាទលេខទី1នោះគឺ high speed ដែលយើងតែងតែហៅថាលេខទំសាយហ្នឹងយើងអាចបើកបរបានរហូតដល់10គីឡូម៉ែត្រនៅក្នុង1ម៉ោងហើយលេខទី2ហ្នឹងគឺ low speed ដែលយើងតែងតែហៅថាលេខអណ្ដើកហ្នឹងគឺយើងបើកបររយៈចម្ងាយ5គីឡូម៉ែត្រនៅក្នុង1ម៉ោងហើយចំណែកកម្លាំងរមួលកង់វិញគឺយើងប្រើប្រាស់រហូតដល់560ញូតុនម៉ែត្របាទខ្លាំងមែនទែនបាទអូខេនេះគឺជាផ្នែកខាងមុខរបស់យើងអូខេយើងនឹងបន្តទៅផ្នែកខាងក្រោយជាមួយគ្នាទាំងអស់ទៀតបាទនិយាយបាទនេះគឺជាទស្សនវិជ្ជាទាំងស្រុងនៃផ្នែកខាងក្រោយរបស់យើងបាទយើងក៏បាន design logo របស់យើង Matador បាទនៅលើគម្របធុងម៉ាស៊ីននេះហើយគម្របធុងម៉ាស៊ីននេះគឺយើង design ថ្មីខុសពី model ចាស់ដែលមានរាងមូលឥឡូវនេះយើង design ថ្មី024នេះគឺមានរាងជ្រុងមើលទៅស្ពណ៌ស្អាតមែនទែនដើម្បីឲ្យស៊ីគ្នាជាមួយនឹងកាងមុខរបស់យើងដែលមានជ្រុងដូចគ្នាបាទចំណែកឯកង់វិញគឺយើងនៅប្រើទំហំដដែល 23.1x26 បាទចំណែកឯគ្រឿងចក្ររបស់យើងនេះគឺយើងប្រើម៉ាស៊ីន Mack Vichai បាទតាមបានអរគុណបាទនេះគឺជាការ design ម៉ាស៊ីនរបស់យើងបាទម៉ាស៊ីនរបស់យើងប្រើ Mack Vichai នេះគឺមានទំហំរហូតដល់4ស៊ីឡាំងមានកម្លាំង130សេះបាទខ្លាំងមែនទែនបាទហើយចំណែកឯធុងម៉ាស៊ូតរបស់យើងនេះគឺយើងបានចាក់វាអាចចាក់បានរហូតដល់260លីត្របាទធំមែនទែនបាទហើយចំណែកផ្នែកខាងក្រោយនេះគឺយើងមានចំណាំងផ្លាតសម្រាប់អ្នកដែលមកពីក្រោយនៅពេលល្ងាចឬក៏ពេលល្ងឹតហ្នឹងគឺយើងអាចមើលឃើញចំណាំងផ្លាតយ៉ាងច្បាស់បាទហើយយើងក៏មានដែក2សម្រាប់អូសសន្តោងបីផ្សេងផ្សេងបាទបាទនេះគឺជាទស្សនវិជ្ជានៅក្នុងកាប៊ីនរបស់យើងបាទកាប៊ីនរបស់យើងមើលទៅមានផាសុកភាពមែនទែនហើយធំទូលាយបាទធំទូលាយជាង model ចាស់ដែលយើងអាចយើងមើលអាចចរុកជាងបានអីធម្មតាបាទហើយសម្រាប់ប្រព័ន្ធម៉ាស៊ីនបញ្ជាក់វិញយើងដាក់រហូតដល់4គ្រាប់បាទបញ្ជាក់មែនទែនបាទនេះគឺកងតាក់ម៉ាស៊ីនបញ្ជាក់របស់យើងមានពីលេខ1ទៅដល់លេខ3បាទហើយនេះគឺ temperature របស់វាបាទយើងដាក់ high មកអូខេហើយសម្រាប់អានេះគឺកងតាក់យើងសម្រាប់សុំផ្លូវបាទម៉ូទ័រកញ្ចក់ទឹកបាញ់កញ្ចក់ហើយនឹងអាឡាមផ្សេងផ្សេងហ្នឹងគឺយើងប្រើនៅផ្នែកខាងលើវិញបាទអូខេហើយគឺយើងភ្ជាប់ជាមួយនឹងហាលបន្ថែមមួយទៀតសម្រាប់តែកងរបស់យើងបាទហើយសម្រាប់កងទ័រវិញការ design ថ្មីផងដែរបាទមានភាពច្បាស់លាស់ជាងមុនបាទចឹងយើងមើលនៅកុងទ័រយើងអាចបង្ហាញអំពី RPM អំពីកម្លាំងហើយនឹងធុំសុទ្ធរបស់យើងហើយនឹងម៉ៅបានច្បាស់ច្បាស់នៅលើកុងទ័រនេះតែម្ដងបាទអូខេហើយសម្រាប់ចង្កឹះលេខយើង design មកស្អាតបាទស្អាតដូចឡានរបស់យើងដូចឡានទំនើបមួយចឹងតែម្ដងបាទហើយយើងមានលេខ1ហើយនឹងលេខ2របស់យើងបាទអូខេហើយនឹងកុងតាក់អ្វីផ្សេងផ្សេងទៀតបាទហើយសម្រាប់កៅអីវិញយើងមានផ្ញាក់ដៃទាំងសងខាងបាទគឺងាយស្រួលមែនទែនហើយកៅអីហ្នឹងគឺទន់បាទទន់សម្រាប់តកុងដែលគាត់ងាយស្រួលក្នុងការប្រើប្រាស់បាទអត់មែនទែនបាទជាចុងក្រោយសូមអរគុណដល់អតិថិជនអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូពីរបស់ខ្ញុំបានតាំងពីដើមរហូតដល់ចុងបាទ
và sân chia thì chúng nó đi trong đơn quan viên bằng bằng hai được vì đi đưa vào trong khu sna đưa trả là bỏ những toán nên đó đi ăn ở chơi một trong hôn thôi là bỏ nhiều bán và mình đi tăng thật là sao mà đó sẽ chỉ định bốn hàng lấy một bốn trong cháu và hai chia trăm rồi mệt nên đó đi nâng khơi trong hôn dùng đi Cambodia nơi thằng làm bay và mình một số phương trạng thì là bạn rồi còn nên đó đi ăn chặt nhẹ nó tham đi học lái để khi mình đạt cái chân nơi hàng lừa và thì trong hôn dùng đi Cambodia và xong chun po ở tiệm ở đây ở Rossi từ tiền miền bán miền tập hẹn một con không thu giá rồi có mua đầm ma tân nam bông ná đói sập tiền chỉ bị xe trong năm đi còn thấy bốn đi chun po ở tiệm ở đây miền càng vừa càng lại tròn tròn cả vì khi bạn chun kim sến chụp đi ở video phát cả tiền sông ở cuốn sông thì biểu hiện.